ពលរដ្ឋយន្តឆារ៉ូឡេតបើកទំលុះរបងមន្ទីរពហុភិជាបាលហុងអ៊ីនបាក់មួយផ្ទាំងនិងខូចខាតមតូជាច្រើនគ្រឿងពលរដ្ឋនីភ្នំពេញរថយន្តម៉ាកឆារ៉ូឡេតមួយគ្រឿងពណ៌ទឹកបិចពាក់ស្លាកលេខភ្នំពេញ 2B 33567បានបើកបករបងមន្ទីរពហុភិជាបាលហុងអ៊ីនយ៉ាងពេញទំហឹងបណ្ដាឲ្យបាក់របងមួយផ្ទាំងនិងម៉ូតូជាច្រើនគ្រឿងទៀតរងការខូចខាតដែលហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលការពីវេលាមកបួននិងសាមសិបនាទីរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2014នេះស្ថិតនៅចំណុចសង្កាត់ទំនប់ទឹកខណ្ឌចំការមូនទោះបីជាយ៉ាងណាគេនៅពុំទាន់ដឹងពីអត្តសញ្ញាណអ្នកបើកបរនៅឡើយព្រោះបរិសុទ្ធខាងលើមិនព្រមចេញពីក្នុងរថយន្តទេតែម